យើងមើលឃើញថាសម្រាប់ការអនុញ្ញាតរបស់រាជរដ្ឋាភិបាលកម្ពុជាឲ្យនាវាទេសចរខ្នាតយក្សមួយនេះចូលចតនៅកំពង់ផែខេត្តព្រះសីហនុគឺបានធ្វើឲ្យពិភពលោកមានការកោតសរសើរអជាស្ដែងសម្រាប់ភ្ញៀវទេសចរបរទេសចុងក្រោយនៅលើនាវា MS Amsterdam កាលពីម្សិលមិញនេះគឺបានចាក់ចេញពីខេត្តព្រះសីហនុឆ្ពោះមកកាន់រាជធានីភ្នំពេញតាមរថយន្តសូមបញ្ជាក់ថានៅក្នុងចំណោមភ្ញៀវទេសចរបរទេសនៅលើនាវា MS Amsterdam ក៏មានជនជាតិជប៉ុនផងដែរហើយបើយោងទៅតាមសារព័ត៌មាន Mainichi ដែលចុះផ្សាយនៅក្នុងថ្ងៃទី18ខែកុម្ភៈឆ្នាំ2020វេលាម៉ោង 10:24 នាទីគឺបានបញ្ជាក់ថាឯកឧត្តមមូទីជីតូស៊ីមីតស៊ូដែលជារដ្ឋមន្ត្រីក្រសួងការបរទេសជប៉ុនគឺបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃទី18នេះថាអ្នកដំណើរជនជាតិជប៉ុនចំនួន4រូបនៅលើនាវាទេសចរ Westerdam បានចាក់ចេញពីប្រទេសកម្ពុជាកាលពីរាត្រីថ្ងៃទី17ហើយបានមកដល់អាកាសយានដ្ឋាន Narita នៅព្រឹកថ្ងៃទី18អ្នកដំណើរជនជាតិជប៉ុនចំនួន4រូបបានពិនិត្យរោគមេរោគនៅកម្ពុជាហើយជាលទ្ធផលគឺអវិជ្ជមានពួកគាត់កំពុងទទួលការពិនិត្យម្ដងទៀតនៅអាកាសយានដ្ឋាន Narita ហើយនៅក្នុងនោះស្ថានទូតជប៉ុនក៏បានជម្រាបជូនផងដែរថាជាលទ្ធផលនៃការពិនិត្យម្ដងទៀតរបស់អ្នកដំណើរជនជាតិជប៉ុនទាំង4រូបនោះគឺអវិជ្ជមានដដែលនេះគឺជាសេចក្តីបញ្ជាក់បន្ថែមពីខាងស្ថានទូតជប៉ុនបន្ទាប់ពីអ្នកដំណើរជនជាតិជប៉ុនចំនួន4រូបបានចាក់ចេញពីនាវាAs Amsterdam ដែលបានចូលចតនៅកំពង់ផែស្វាយ័តខេត្តព្រះសីហនុហើយក៏បានធ្វើដំណើរបន្តទៅកាន់ប្រទេសជប៉ុនវិញជាលទ្ធផលចាជាលទ្ធផលនៃការត្រួតពិនិត្យរោគវីរុស COVID-19 គឺអវិជ្ជមានដដែលនេះគឺជាដំណឹងល្អមួយសម្រាប់ជនជាតិជប៉ុនដែលផ្ដាំចេញពីការអនុញ្ញាតរបស់រាជរដ្ឋាភិបាលកម្ពុជាដែលឲ្យចុះពីលើនាវា Amsterdam ហើយបន្តធ្វើដំណើរឆ្លងកាត់ទឹកដីកម្ពុជាទៅកាន់ប្រទេសកំណើតរបស់ខ្លួនវិញនោះ